ាសក់អាតែមសំអឿនដែលបានមានជំងឺជាជំនួននៅលើគុកនេះដោយមិនដឹងខ្លួនទេផងហើយលោកនេះប៉ុន្តែយើងសម្រាប់ប្រវត្តិទៅនឹងសាយមេតាជុំទៅគាត់ទៅដើម្បីជាបុណ្យកុសលមួយដែរដូច្នេះក៏ថ្វាយគុំពុទ្ធរូបនឹងថ្វាយគុំលោកតាផងបីដងអស់គ្នាកាយវន្តនីយវន្តនីកាយវន្តនីអ្នកមោតាសពគិវតោអរហតោសម្មាសម្ពន្ធាសនមោតានសពគិវតោអរហតោសម្មាសម្ពន្ធាសនមោព្រះគិវតោអរហតោសម្មាសម្ពន្ធាសនមោតានសពគិវតោអរហតោសម្មាសម្ពន្ធាសនអិតិបិសោភគ្គវេអរហំសម្មាសម្ពុទ្ធោវេជាចរណសម្បន្នោសុគតោលោកវេទោអញ្ញន្តរោបុរិសត្យមសារតិសត្ថាទេវមនោសានំពុទ្ធោភគ្គវេតិតាំងអរហាតិគុណសង្យតតាំងពុទ្ធាំងសេរសានមៀងមិតាញ្ចពុទ្ធាំងនិមេសង្ការេហេអភិពោជាយាមិស្វកតោភគ្គវតាធម្មោសន្តតិកោអាកាលិកោអេបាសិកោអបនាយិកោបច្ចាតាំងវេតិតាពវេញោហេតិតាំងស្វាខាតាតិគុណសង្យតតាំងធម្មាំងសេរសានមៀមិតាញ្ចធម្មាំងអិមេសង្ការេអភិពោជាយាមិសុបតិបាណោភគ្គវតាសាវកសង្ឃោឧចុបតិបាណោភគ្គវតោសាវកសង្ឃោញាយបតិបាណោភគ្គវតោសាវកសង្ឃោយតិទាំងចត្តារិបុរិសយុភាណិអត្ថបុរិសពង្គលីអេសពគ្គវតោសាវកសង្ឃោអាហោណាយោបាហោណាយោទាខណាយោអញ្ជលិករណាយោអនុត្តរាងបញ្ញាខេតាំងលោកាសាទិតាំងសុបតិបាណាទិគុណសង្យតតាំងសង្ខាំងសេរសានិមានិតាញ្ចសង្ខាំងនិមេសង្ការេហេអភិពោជាយាមិអិជេវមច្ចន្តនមាំសណាយាំនមាសមានោរតនាតយាំយាំបញ្ញាពិសន្ទាំងវិបលាំងអរតាំងតាសានុភាវេនហតន្តរាយោព្រមសូមនមស្ការលើកថាអនសរស័យបងគមគុណទាំងបីគលលំត្រៃលោកាសូមបងកកសលឲ្យបានដល់ជាចំណាពេញពោសមធិរាដូចជាសាទុំទូលាយសូមឲ្យកំចាត់បងអពមង្គលទាំងឡាយឲ្យជាចាចាឆ្ងាយក្រៃអង្រាយកំបីមានដោយកំឡងអនុភាពញ្ញាលៀបជាប្រទៀនកងបញ្ញរិស័យមានសូមអក្សរធម្មមានមោះដោយគុណនមស្ការត្រៃរតនាប្រសើរពងសូមអាចសំឡងដាក់ដល់ឋានលាពៀនងសូមអនុមោទនីជាកិច្ចជាកិច្ចបន្តមកទៀតយើងសមាធិនៅលិខិតសិលទាំងអស់គ្នាតិចតិចមួយចៅចៅទាំងអស់ជួយបែរមកកម្មសង្ឃឲ្យថ្វាយគុំសង្ឃ3ដងកាយវន្តនីកាយវន្តនីកាយវន្តនីឧកាសមៈយ៉ាងផន្តេវិសង្វេសង្រាខណតាយៈតេសរណេនសហបញ្ចសីលានិយាចាមៈទុតិយំបញ្ញាយ៉ាងផន្តេវិសង្វេសង្ខណតាយៈ
តេសរណានាសាហៈអញ្ចសិលាលយចាមៈតតិយំបេមៈយ៉ាងផនតេវិសងវិសងរខណថាយៈតេសរណានាសាហៈបញ្ចសិលាលយចាមៈអនុកហង្កត្វាសិលាងតេឆណោផនតេគណៈសូមឱកាសដល់គ្រូធម្មសេនាហសិនហៃហើយចម្រើនពរញាតិញោមគ្រប់រូបទាំងអស់ហើយញោមស្រីហើយនិងកូនហើយញាតិទាំងអស់ដែលបានជួបជុំគ្នាប្រពន្ធបាសកកែមសំអឿនដែលកំពុងមានជំងឺអាពាធជរាពាធក្នុងបច្ចុប្បន្ន81ឆ្នាំថ្ងៃនេះថ្ងៃអាទិត្យទី23មិថុនាឆ្នាំ2024ហើយគាត់ក៏ជាបាសកមួយរូបដែលបានចូលរួមបំពេញបុណ្យកុសលក្នុងពុទ្ធសាសនាហើយនៅពេលនេះគាត់កំពុងនៅលើគ្រែយ៉ាងស្ដុកស្ដឹងដែលកូនចៅទាំងអស់គ្នាគិតថាប្រពន្ធពិធីសូត្រនៅថ្ងៃស្អែកឯណោះទេប៉ុន្តែក៏ឃើញថាសភាពនៃជរារបស់បាសកកែមសំអឿនក៏កាន់តែធ្ងន់ធ្ងរហើយក៏មនអាត្មាហើយដូចជាបនរបស់ញោមប្រុសដែរដែលបានអាត្មាទាំងពីរមកពីខ្មែរហើយញោមស្គាល់ហើយព្រះអង្គគ្រូហៈសិង្ហៃលោកឃើញតែតាម YouTube អាត្មាក៏ញោមមានប្រសាសន៍មិញថាឃើញតែតាម YouTubeឥឡូវមកឃើញទាំងរស់នៅថ្ងៃទាំងពីរអង្គបងបានចូលរួមដើម្បីសូត្រធម៌តួថាគាត់មិនតបតអីជាមួយយើងបានអាចថាពេលខ្លះគាត់ឮពេលខ្លះគាត់អត់ដោយសារប្រសាទរូបទាំង5អាចថាមានការបែកធ្លាយខ្លះខ្លះដោយអំណាចនៃកម្មដែលចូលមករុករៀនទន្ទ្រានមានភាពមិនប្រក្រតីនៃជីវិតអញ្ចឹងមុននឹងសមាទានសិលមុននឹងស្ដាប់ប្រសងសូត្រធម៌ផ្សាយមេត្តាចំពោះសពសាន្តហើយជាពិសេសគឺជូនបន់ជូនកុសលដល់ញោមដែលកំពុងមានអាពាធនេះអាត្មារំលឹករឿងខ្លីទេដើម្បីឲ្យញោមបានដឹងថាពេលខ្លះកាត់មានសំឡេងពេលខ្លះគាត់មានកាយវិការដៃជើងអីហ្នឹងកូនខ្លះអាចមានសភាពតក់ស្លុតគិតថាឪពុកអញវង្វេងឪពុកអញមានបញ្ហាសតិមិនប្រក្រតីប៉ុន្តែនៅក្នុងធម៌វាអាចមានពីររឿងអាចមានការវង្វេងអីនឹងមួយហើយមានការមិនវង្វេងនោះមួយដែរដោយផ្អែកលើរឿងធម្មិកបាសកញាតិញោមធ្លាប់ស្ដាប់រឿងធម្មិកបាសកទេអាមាមកកន្លែងនេះនឹកដល់ឃើញបាសកមានបច្ចុប្បន្នច្រើនដល់81ឆ្នាំហើយកាត់នៅសម័យព្រះនឹងមានបាសកម្នាក់អាយុច្រើនយ៉ាងដែរហើយពេលគាត់ឈឺប្រសងទៅសូត្រធម៌បានប្រសងដោយអាត្មាទាំងពីរអង្គមកទៅដល់ពេលកំពុងទៅលោកសោតសតបឋានសោតហ្នឹងស្រាប់តែបាសកហ្នឹងកើតមានសំឡេងសំដីវាចាថាឈប់ឈប់ឃើញណា
ហើយឈប់ឈប់ទៅលោកអ្នកសូត្រហ្នឹងក៏ឈប់តាមបាសអកកាត់មានប្រសាអញ្ចឹងឈប់ឈប់តាមពេតកាត់មិនមែនឲ្យលោកឈប់សូត្រទេកាត់កំពុងចរចាជាមួយទេវតាអញ្ចឹងហ៎ព្រោះទេវតាមកយកគាត់ហើយលោកនោះអត់ដឹងរឿងក៏ឈប់សូត្រទៅលោកក៏ទៅវត្តទៅអញ្ចឹងហ៎ទៅវត្តវិញដល់ពេលឧបាសកហ្នឹងកាត់ឈប់និយាយមួយទេវតាកាត់ងាកមករកលោកស្រាប់តែបាត់លោកលោកទៅវត្តហើយមានអីទៀតពេលទៅក៏សួរកូនថាលោកទៅណាបានកូនថាប៉ាឪឲ្យលោកឈប់លោកឈប់ហើយលោកទៅវត្តបាត់ហើយណាឪឯងវែងហ៎តែទេឪមានវែងផងវែងហើយថាមិនវែងហ្មងឲ្យលោកឈប់ហើយឥឡូវលោកទៅវត្តអស់ហើយបានពេលហ្នឹងថាងកូនហើយឪអត់វែងទេប៉ុន្តែមិញហ្នឹងពពួកទេវតាយកទេវរតមកយកឪណាឪថាងឈប់សិនកុំតន់យកឪទៅអីចាំលោកសូត្រចប់សិនចាំយកឪទៅញ៉ារឿងហ្នឹងបានកូនកូនអត់ជឿទេថាងឪឯងវែងហើយឥឡូវចាស់ដើម្បីបញ្ជាក់ផោះតាងថាឪមិនវង្វេងហ្នឹងឥឡូវសុំផ្កាសុំផ្កាពីកំរងមកហ្នឹងហើយហ្នឹងកំរងផ្កាណាពួងមេលាហ្នឹងដើម្បីបញ្ជាក់ការពិតអញ្ចឹងឥឡូវកូនឯងចាំមើលនោះទេទេវតាហ្នឹងពងចាំឪក៏យកផ្កាហ្នឹងបោះទៅលើអាកាសហ្នឹងមនុស្សទូទៅទាំងកូនចៅអីមើលអត់ឃើញទេប៉ុន្តែបាសអត់នឹងបោះទៅជាប់នឹងអាទេសទេវតាឆ្កឹងនៅនឹងហ្នឹងប៉ុន្តែយើងមើលទៅឃើញតែផ្កាតាមពិតមានអាទេសនៅនឹងបានឥឡូវបើមិនជឿទេដាក់មួយទៀតដាក់បោះទៅមួយទៀតជាប់ទៀតបានពីរបានកូនថាអូអ៊ូអាញ់ដែលថាឈប់ហ្នឹងគឺថាឲ្យទេវតាឈប់សិនកុំតាន់យកអីស្ដាប់លោកសូតសិនអញ្ចឹងពិតជាបានជជែកជាមួយទេវតាមែនបាននឹងមុនកាត់ស្លាប់ណាហើយដល់ពេលរីឯលោកនៅវត្តនោះដែលចាញ់ពីកន្លែងសូទៅនោះបានទៅក្រាបទូលថ្វាយបង្គំព្រះសម្មាសម្ពុទ្ធហ្នឹងហើយហើយមុននឹងព្រះអង្គមកដល់ហ្នឹងក៏ជួបភិក្ខុផងទាំងពួងគ្នាឯងហ្នឹងក៏ជជែកគ្នាទាំងណែបាសកធម្មិកៈនឹងកាលនៅរស់អ្នកបុណ្យអ្នកទានអ្នកប្រព្រឹត្តបដិបត្តិធម៌អ្នកជ្រះថ្លាក្នុងគុណប្ររតនត្រ័យមិនគួរណាគាត់ចិត្តនឹងស្លាប់វង្វេងអញ្ចឹងសោះពងអាចជជែកគ្នាសន្ទនាគ្នាអញ្ចឹងណាបានពេលនោះព្រះសម្មាសម្ពុទ្ធមកដល់ឈប់ព្រះអង្គសួរថាមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយកំពុងជជែករឿងអីកោទាំងឡាយថាបបិទ្ធព្រះអង្គដល់ចម្រើនអនិតឧបាសកធម្មិកៈណាគាត់ធ្វើបន់ធ្វើទៀនរហូតមកដល់ពេលចិត្តស្លាប់គាត់វង្វេងតាមពិតគាត់អត់វង្វេងណាបានពេលនោះព្រះសម្មាសម្ពុទ្ធធម្មនាលភិក្ខុទាំងឡាយឧបាសកធម្មិកៈនឹងគាត់អត់វង្វេងទេហើយការជជែកតែឲ្យឈប់នឹងគឺឈប់មិនតន់ឲ្យទេវតាយកគាត់ព្រោះគាត់កំពុងស្ដាប់ធម៌ហើយបានភិក្ខុទាំងឡាយក៏ច្បាស់ជ្រះថ្លាថាអូអញ្ចឹងទេព្រះអង្គហើយទៅបានព្រះអង្គបន្តខ្លឹមសារថាមនាលភិក្ខុទាំងឡាយអ្នកដែលបានបំពេញបុណ្យហើយនឹងរមែងរីករាយក្នុងលោកទាំងពីរគឺក្នុងលោកនេះផងនិងលោកខាងមុខផងហ្នឹងហើយនេះគឺជាខ្លឹមសារដែលថ្មចង់រំលឹកថាបើសិនជាឃើញអាការៈបាសកកាត់ផ្លាច់អីយើងកុំដាក់ចិត្ត
ថាគាត់វងវែងអីជុំកាលពពួកទេវតាអីមកនាំគាត់ដោយអំណាចបុណ្យដែលគាត់បានធ្វើនឹងហើយបើក្នុងធម៌ហ្នឹងថាបើគាត់នឹកឃើញបុណ្យបុណ្យនឹងជួយហើយគាត់បានទៅកាន់សក្តិភពនឹងអញ្ចឹងទេសូមបុណ្យកុសលថ្ងៃនេះជួយយឺតយោងបាសកហើយបានស្ងប់ក្នុងធម៌មានពុទ្ធានុសតិធម្មានុសតិសង្ឃានុសតិរហូតក្នុងដំណើរជីវិតរបស់គាត់ដើម្បីឃ្លៀងឃ្លាតខ្លាយជាបការៈដតីឡើយសូមអនុមោទនាចាំកូនចៅហើយញោមទាំងអស់គ្នាតាំងចិត្តណែសบายចិត្តនឹងសบายចិត្តនឹងលោកទៅផ្លេចប្រកេនភេជ្ជៈលោកអាលោកហ្នឹងមិនហ៊ានឆាន់អីបើអត់ប្រកេនហ្នឹងអញ្ចឹងមិនឆាន់គ្រូអញ្ចឹងសូមញោមថាតាមអាត្មាណាទទួលបតាយសនៈគមហើយទទួលនិច្ចសិលដោយខ្លឹមសារទាំងស្រុងដូចតទៅពុទ្ធិង្គសរណង្គកេចហាមិធម្មង សរណង្គកចហាមិ ធម្មង សរណង្គកចហាមិ សង្ឃង សរណង្គកចហាមិ សង្ឃង សរណង្គកចហាមិ តេសរណកេហនង បរិបណ្ណង អាមហន្ត បាណាតិបាតា វេរមណី សិក្ខាបទំ សមាទិយាមិបាណាតិបាតាវេរមណីសិក្ខាបទំសមាទិយាមេអតិនិទានាវេរមណីសិក្ខាបទំសមាទិយាមេអតិនិទានាវេរមណីសិក្ខាបទំសមាទិយាមេកាមេសុមិឆាចារាវេរមណីសិក្ខាបទំសមាទិយាមេកាមេសុមិឆាចារាវេរមណីសិក្ខាបទំសមាទិយាមេមោសាវាទាវេរមណីសិក្ខាបទំសមាទិយាមេមោសាវាទាវេរមណីសិក្ខាបទំសមាទិយាមេសោរាមេរយមជ្ជបមាទដ្ឋានាវេរមណីសិក្ខាបទំសមាទិយាមេសោរាមេរយមជ្ជបមាទដ្ឋានាវេរមណីសិក្ខាបទំសមាទិយាមេអីមានិបញ្ចសិក្ខាបទានិសាធុកាំងកត្វាអបមាទេនអនិច្ចកលាំងសមារខេតាពាំងអមហន្តេសិលេនសកតង្យន្តេសិលេនភោគសម្បតិសិលេននិពុតង្យន្តេតស្មាសិលង្គវិសោធយេសាទុសាទុសាទុគិនចិត្តបន្តទៅក្នុងពុទ្ធប្រសាទរបស់ចាត់ក៏ស្រាប់នៅប្រការៈប្រសងស្វាធិក្នុងពេលដល់នេះដើម្បីដឹកបុណ្យសម្បត្តិរបស់នឹងទូដល់លោកបាសកឈានកែមសំភឿនកែមសំភឿនបានមានពាក្យពីក្នុងនាមរបស់ក្រេឌីតយ៉ាងមរតវាប្រសងដោយតទៅអង្ការសវិបតបតិវិហាយសពសម្បតិសតិយសពតុខសពកិយសពរុគវិនាសាយប្រតាំងគ្រូឆមាំងក្លៀងបបបកណាមចាស់ថ្លៃដល់ចម្រើនសូមកាលណាឆ្លងាប្រចាំទាំងឡាយចម្រើននៅបបរតិជាយមានគុលអមេរិកាពីវិជានៅបាត់គេស្លីអន្តរាយទាំងឡាយទាំងពួងដើម្បីនឹងឲ្យកើតឧបសម្បត្តិគ្រប់យ៉ាង
ដើមបីនឹងញ៉ាំងទុកញ៉ាំងភេញ៉ាំងលោកទាំងអស់អើយវិលាបាត់ទៅសូមអនុមោទនាតាមទៅណាសាគេកាមេចារូបេងគេរិសេការតតេចន្ទលកេវិមានេរាធេចគេមេតារវណកេហនេកេហវាធម្មកេតេភូមិជាយន្តតេវិជលថលវិសមេបនិយគេតតន្តាសន្តកេយ៉ាងមុនិវេរវចនាងសាធវោមេសនន្តធម្មេសវណកាឡោអយមធម្មេសវណកាឡោអយមភតន្តាធម្មេសវណកាឡោអយមភតន្តាណមោតសាភគវៈតោអរហតោសម្មាសម្ពុទ្ធាសណមោតសាភគវៈតោអរហតោសម្មាសម្ពុទ្ធាសណមោតសាភគវៈតោអរហតោសម្មាសម្ពុទ្ធាសពុទ្ធំសរណំកាឆាសម្មាសរណំកាឆាមេសង្ឃំសរណំកាឆាមេទុតេយំបពន្ធំសរណំកាឆាមេទុតេយំបធម្មំសរណំកាឆាមេទុតេយំបសង្ឃំសរណំកាឆាមេតតេយំបពន្ធំសរណំកាឆាមេតតេយំបធម្មំសរណំកាឆាមេតតេយំបសង្ឃំសរណំកាឆាមេសម្ពុទ្ធេអន្តវេសញ្ចតវេតសញ្ចសហសកេបញ្ចសតសហសានិនមេមសម្ពុទ្ធេបញ្ចបញ្ញាសញ្ចចតវេសតសហសកេតេសសតសហសានិនមេមិសេរសាអហង្គសម្ពុទ្ធនវតរសតេអដ្ឋចតតាល័យសសហសកេវេសតេសតសហសានិនមេមិសេរសាអន្តេសានធម្មញ្ញចសង្ខេចអាតរេនន្នមេមិហង្គនមការានុភាវេនហន្ត្វាសាពេឧបតវេអនេកាអន្តរាយបវេណសន្តអាសេសតោបនិធានតោបាថាយតថាកតាសតសបាមយតសឧបបារមយតសបរមត្ថបារមយបញ្ចមហាបរិចាកេតេសោចរិយាបញ្ចមបវេកំភវកន្តំជាតំអភិនេខមណង្គបធានចរិយាពោធបាលង្គេមេរវជ្ជាសាបេញតាញាណបដិវេធានវលោកតរធម្មេសាបេបមេបតកណេអវេចត្វាវេសាលយាបុរេរោគិមនសថាភេកសាំភោចន្តវិធម្មយាងខបមន្តរធិយបេសបរតំតំភៈនាមមហេយានិទេភូតានិសម្មាកតាននិវាយានិវអន្តលខេតថាកតាំទេវមនោសពោចិតាំពុទ្ធាំធម្មង្សាំខាំងនមាសមិសវតេហន្តយន្តនមិតតាំងអវមានកលាញ់ចយោចាមនីបោសកណាសសាតោបាបាកេហោតោសពេណាងអកន្តំនធម្មេនុភាវេនសង្ខេនុភាវេនវិនេសមេនតតោខបតតាចណិតោខាបយាបតតាចណិភយាសោកបតតាណេសោកហន្តសាបេបាណេណោតាវតាចអមហេសាបតាំងបញ្ញសាបទាំងសាបេតេវេនមោតន្តសាបេសំបតសតយាទៀននាងតតន្តសាធិយសេកន្តសាបតិភាវនីភិរតាហន្តកេឆន្តទេវតាកតាសាបេពុទ្ធិបលបតាបច្ចេកានញ្ញរហន្តានញ្ញចតេចេនរខាំងបន្ទា
មិសាពសោជាយន្តោពុទ្ធយមូលេសាខ្យានាមនន្តវត្តណោអេវង្គវង្គវជយោហោជយសជយមង្គលេអបរាជិតបាលង្កេសិសេបថាវិបោខរេសាពពុទ្ធិនាងអាកបន្តបមោទេសនាខាតាំងសមង្គលាំងសពភិតាំងសហតតាំងសកណោមហតតយសយតាំងប្រមចារីសពតេកណាងកាយកម្មាំងវាចាកម្មាំងបតេកណាងបតេកណាងមនោកម្មាំងបណៃទេទេបតេកណាបតេកណានិកាតវាមបតេកណេភវេតសពមង្គលាំងមង្គលទាំងពួងចូលមានដល់អ្នករាខន្ធសពទេវតាសុំទេវតាទាំងអស់បីបាញ់អ្នកសពពុទ្ធានុភវេអ្នកដោយអនុភាពនៃប្រពុតជាម្ចាស់រាល់ព្រះអង្គសពធម្មានុភវេអ្នកដោយអនុភាពនៃព្រះធម៌ទាំងពួងនុភវេអ្នកដោយអនុភាពនៃព្រះសង្ឃទាំងពួងសទាសោថៃបវន្តទេសួស្តីទាំងឡាយចូលមានដល់អ្នកឲ្យបានសពការសពវេលាសាធុសាធុសាធុពុទ្ធេយោខលិតោតោវសោពុទ្ធោធម្មតតាំងមេមង្គមមេយោខលិតោធម្មងខមតតាំងមមាំងសង្ឃេយោខលិតោទោសោសង្ឃោខមតតាំងមមាំងអ៊ីចាងណូធម្មទានណាំងថាដល់មន្តាមេត្តាបេតោណាំងមេត្តៃណាំងហោតោសកិតាហោតោមេត្តាយោព្រះទីពុនធម្មទាននៃយើងខ្ញុំទាំងឡាយនេះសូមលើកអតិសជូនដល់លោកឧបាសកកែមសំអឿនដែលមានអាពាធជាចំនួននៅក្នុងផ្ទះនេះសូមឧបាសកត្រីអអនុមោទនាលោកពុនកសលរបស់យើងទាំងអស់គ្នានេះហើយសូមបាននូវសេចក្តីសុខចម្រើនតទៅហើយសូមបាននូវសេចក្តីសុខចម្រើនតទៅសូមជូនមគ្គផលចំពោះទៅដល់មេត្តាបៃតាគុណគ្រូឧបជាយាចាគុណយតិកាបំពេសណ្ដានជីដូនជីតារស់នៅលោកម្ចាស់ចែកឋានសូមជូនមគ្គផលកុសលកាងកានសូមសុខសែនសានដល់ឋានផុតតុងយ៉ាងកេញចេកុសលៈកម្មង្កានតាពាំងកិយ៉ាងមមកាយិនមនសាតិតិសេសុខតាំងកតាំងយេសត្តាសញ្ញិណោអត្តយេចសត្តាអសញ្ញិណោកតាំងបញ្ញផលំមៃហង្សាពេភិកិភវន្តតេយេតាំងសុវិតិតាំងតេណាំងបញ្ញផលំមយាយេចតាធនជាដនតតេវាកន្ធវានវេតយងសាពេលោកកម្មិយេសត្តាជីវន្តាអរហេតុកាមនុយយ៉ាងមោចនាសពេលផានទុំមមចេតសាតេ